មិនមែនស្នេហាធ្វើឲ្យខ្ញុំនឹងភ្លេចអំពីជាតិទេមានបងប្អូនខ្លះគាត់ថាឲ្យខ្ញុំបងជាអ្នកល្បីបងគួរណាស់តែនិយាយអំពីប្រទេសជាតិបងនិយាយអំពីប្រទេសជាតិទៅបងគេស្ដាប់ច្រើនបងធ្វើរឿងស្នេហាដដែលដដែលវាធ្វើឲ្យបងនឹងមានអារម្មណ៍ថាគេជ្រិញបងហើយគេអត់តាមដានតាមពិតទៅមិនបានចង់ជំរុញឲ្យខ្ញុំនិយាយរឿងជាតិទេខ្ញុំឆ្ងល់ខ្ញុំអនាគតខ្ញុំត្រូវឡើងជាអ្នកមានអ្នកបានហើយមិនចង់ជំរុញឲ្យខ្ញុំជាប់គុកទៅវិញ fan ខ្លះមិនប្រកាសថាគាត់ចេតនាល្អហើយប៉ុន្តែចេតនាល្អផងគាត់វាមិនធ្វើឲ្យខ្ញុំល្អទេបែរជាធ្វើឲ្យខ្ញុំជាប់គុកទៅវិញ fan ខ្លះទៀតគាត់អត់ដឹងរឿងគាត់បែរទៅជីជេរខ្ញុំមែនទែនដូចអ៊ំស្រីប្រហែលអ្នកនោះខ្ញុំចូលមើល profile គាត់គាត់ជេរខ្ញុំអាចឈួតហើយភ្លើនហើយតាមស្រឡាញ់គេឯងគេអត់ស្រឡាញ់ហើយតាមឲ្យតាមទៀតអាចឈួតអ្នកខ្លះខ្ញុំជេរខ្ញុំស្អីណាណីអូខ្ញុំថាអូនេះហើយនេះអត់ស្គាល់អ្នកចេះដឹងទេតានេះប៉ុន្តែបើសមត្ថភាពរបស់ខ្ញុំពេលដែលខ្ញុំចូលគុកខ្ញុំអាចថតអ្នកគុកបានណាបងប្អូនអ្នកជាប់ពន្ធនាគារខ្ញុំអាចធ្វើវីដេអូបានច្រើន អញអស់និយាយមក បាទសូមនិយាយមួយវីដេអូទៀតមុននឹងចូលដល់វីដេអូស្នេហាបន្តទៅទៀតដោយសារមួយរយៈនេះសូមអភ័យទោសបងប្អូនទាំងអស់គ្នាផងដែរដោយសារតែវីដេអូប្រហែលជាសល់ប្រហែលជា300វីដេអូទៀតទៅផុសអស់អញ្ចឹងហើយអធិស្ឋានទៅមនុស្សទៅមានស្នេហាដំបងរៀងនេះតិចរៀងថតច្រើនតិចណាបងប្អូនបាទបងប្អូនអរគ្នាក្រោយពេលដែលខ្ញុំផុសរឿងស្នេហារឿងតាមស្រឡាញ់គេអីចឹងទៅមានបងប្អូនខ្លះគាត់ថាឲ្យខ្ញុំបងជាអ្នកល្បីបងគួរណាស់តែនិយាយអំពីប្រទេសជាតិបងនិយាយអំពីប្រទេសជាតិទៅបងគេស្ដាប់ច្រើនបងធ្វើរឿងស្នេហាដដែលដដែលវាធ្វើឲ្យបងនឹងមានអារម្មណ៍ថាគេជ្រិញបងហើយគេអត់តាមដានតាមពិតទៅមិនបានចង់ជំរុញឲ្យខ្ញុំនិយាយរឿងជាតិទេខ្ញុំឆ្ងល់ខ្ញុំអនាគតខ្ញុំត្រូវឡើងជាអ្នកមានអ្នកបានហើយមិនចង់ជំរុញឲ្យខ្ញុំជាប់គុកទៅវិញ fan ខ្លះមិនប្រកាសថាគាត់ចេតនាល្អហើយប៉ុន្តែចេតនាល្អផងគាត់វាមិនធ្វើឲ្យខ្ញុំល្អទេបែរជាធ្វើឲ្យខ្ញុំជាប់គុកទៅវិញ fan ខ្លះទៀតគាត់អត់ដឹងរឿងគាត់បែរទៅជីជេរខ្ញុំមែនទែនដូចអ៊ំស្រីប្រហែលអ្នកនោះខ្ញុំចូលមើល profile គាត់គាត់ជេរខ្ញុំអាចឈួតហើយភ្លើនហើយតាមស្រឡាញ់គេឯងគេអត់ស្រឡាញ់ហើយតាមឲ្យតាមទៀតអាចឈួតអ្នកខ្លះខ្ញុំជេរខ្ញុំស្អីណាណីអូខ្ញុំថាអូនេះហើយនេះអត់ស្គាល់អ្នកចេះដឹងទេតានេះតាមពិតទៅមានមនុស្សឈួតណាស់មកធ្វើវីដេអូមួយផ្លែត10វីដេអូ20វីដេអូនោះវាធ្វើមិនកើតទេអានេះខ្ញុំគាត់តែចង់ជម្រាបថាបើស្រឡាញ់ខ្ញុំមែនកុំជំរុញឲ្យខ្ញុំរស់នៅកន្លែងដែលมันអាចអភិវឌ្ឍខ្លួនបានដូចគុកអីកន្លែងអភិវឌ្ឍខ្លួនវាមានតិចមិនមែនថាយើងអត់មានឱកាសកសាងខ្លួនឡើងវិញទេគឺយើងមានប៉ុន្តែខ្ញុំអត់មានពេលធ្វើវីដេអូខ្ញុំគិតថាបើខ្ញុំចូលគុកទៅខ្ញុំខ្លាច cameraman ទៅអត់ទៅដល់ហើយខ្ញុំផលិតវីដេអូវាអត់បានប៉ុន្តែបើសមត្ថភាពខ្ញុំពេលដែលខ្ញុំចូលគុកខ្ញុំអាចថតអ្នកគុកបានណាបងប្អូនអ្នកជាប់ពន្ធនាគារខ្ញុំអាចធ្វើវីដេអូបានច្រើនប៉ុន្តែធម្មតាក្នុងច្បាប់ក្នុងគុកគេអត់អនុញ្ញាតឲ្យយើងប្រើប្រាស់ទូរស័ព្ទអីចឹងទេនេះជាការព្រួយបារម្ភរបស់ខ្ញុំអញ្ចឹងបានខ្ញុំនិយាយថារឿងជាតិនេះមួយបងប្អូនជំរុញឲ្យខ្ញុំនិយាយយោនិយាយថាខ្ញុំជាអ្នកល្បីបងគួរណាស់និយាយរឿងជាតិហើយចូលរឿងល្បីហ្នឹងនិយាយរឿងជាតិហ្នឹងវាល្អហើយនិយាយរឿងជាតិហ្នឹងមានណាគេទៅខាត់រឿងនិយាយរឿងជាតិនោះប៉ុន្តែអ្នកណានិយាយនេះមិនទៅរកអ្នកផ្សេងឲ្យនិយាយទៅមានតើខ្ញុំនេះខ្ញុំមនុស្សពងឲ្យរៀបជោគជ័យនេះហើយមិនចង់ឲ្យខ្ញុំដូចយំតននេះខ្លះមួយសាខាទៅមួយសាខាមែនរត់រហូតហ្នឹងតាមពិតទៅរឿងជាតិបងប្អូនអរគ្នាមិនមែនគេមិនចង់និយាយទេគេដឹងតែទាំងអស់គ្នាហ្នឹងគាត់មកគេមិនដឹងនិយាយថាម៉េចឥឡូវអ្នកមើលនឹងដឹងអត់បងប្អូនអ្នកកំពុងមើលនឹងដឹងអត់អ្នកដែលជេរខ្ញុំក៏គាត់ដឹងដែរហើយអ្នកឲ្យតែខ្ញុំហ្នឹងក៏ដឹងដែរហើយខ្ញុំមិននិយាយខ្លួនឯងឲ្យខ្ញុំនិយាយនេះខ្ញុំភ្លើនអញ្ចឹងខ្ញុំនិយាយរឿងសុកសុកមនុស្សពងមានអនាគតទៅនិយាយរឿងហ្នឹងកលៈទេសៈមួយដែលយើងអាចនិយាយយើងនិយាយហើយបងប្អូនខ្ញុំមិនមែនទុកចោលរឿងជាតិខ្ញុំជាមនុស្សដែលស្នេហាជាតិមួយរូបខ្ញុំជាមនុស្សដែលរស់ក្នុងសង្គមជាតិមួយរូបរឿងអីដែលខ្ញុំមិនខ្វល់អំពីជាតិរបស់ខ្ញុំសកម្មភាពខាងក្រៅមើលទៅខ្ញុំលេងសើចមានស្នេហាតែសួរបងប្អូនអ្នកកងទ័ពរឿងមើលសកម្មភាពខ្ញុំជួយដល់ជាតិបងប្អូនមើលទៅមនុស្សដែលមិនខ្វល់អំពីជាតិមិនមែននៅក្នុងសង្គមជាតិដែលត្រូវការខ្ញុំមិនដែលបាត់មុខសូម្បីមួយកម្មវិធីមិនថាបច្ច័យ4សង្កទានសង្កហៈសូម្បីតែបុណ្យពូនខ្ញុំស្រូវខ្ញុំមានវត្តមានណាបងប្អូនទាំងសាសនាទាំងរឿងប្រទេសជាតិខ្ញុំមានវត្តមានរហូតសូមគុំយកអាភាពស្រឡាញ់បងប្អូនទាំងអស់នេះជំរុញឲ្យខ្ញុំទៅកន្លែងមួយដែលខ្ញុំហូបបាយស្រាប់បងប្អូនអញ្ចឹងរឿងជាតិដូចខ្ញុំនិយាយអញ្ចឹងនៅពេលដែលកលៈទេសៈមួយដែលយើងអាចនិយាយបានខ្ញុំនិយាយហើយប៉ុន្តែកន្លែងខ្លះយើងស្ងាត់សិនទៅបើយើងមិននិយាយក៏គេមិនថាយើងល្ងងដែរហើយបើយើងមិននិយាយមិនមែនមានគេថាគេមិនដឹងដែរខ្ញុំគិតថាយើងអ្នកចេះដឹងពេកពេលខ្លះគេចេះដឹងជាងយើងទៀតតែគាត់គេមិននិយាយហើយយើងចេះដឹងតែយើងមិនទាន់និយាយនិយាយច្រើនខុសច្រើននេះខ្ញុំចង់និយាយអញ្ចឹងណាហើយមួយទៀតអឺពេលដែលខ្ញុំដាក់ចិត្តថានិយាយរឿងជាតិយើងត្រូវមានមូលដ្ឋានច្បាស់ក្នុងការនិយាយមិនមែនចេះនិយាយតាមអារម្មណ៍ទេក្លាមូលដ្ឋានយើងវាអត់ច្បាស់យើងអាចបង្កទៅជារឿងអសន្តិសុខក្នុងសង្គមអាចជាបង្កទៅជាបទញុះញង់ហើយជាពិសេសនោះគឺយើងរឿងខ្លះពិតតែអត់ផ្ដល់អីដល់ជាតិអត់ផ្ដល់អីដល់ប្រយោជន៍សម្រាប់ខ្លួនយើងនិយាយទៅក៏គុំគួរនិយាយដែរអញ្ចឹងណាអញ្ចឹងខ្ញុំសរុបមកវិញមិនមែនស្នេហាធ្វើឲ្យខ្ញុំនឹងភ្លេចអំពីជាតិទេបងប្អូនអរនេះភ្លេចរឿងមួយ។ អ្នកដែលស្នេហាជាតិណាគឺត្រូវបង្កើនសង្គមជាតិបង្កើនគ្រួសារមួយហើយខ្ញុំអត់តមានគ្រួសារទេហើយខ្ញុំជាអ្នកចិត្តដែរមួយរូបបងប្អូនមើលបើខ្ញុំស្លាប់បានអត់មានគ្រួសារបងប្អូនអរគ្នាអាណិតខ្ញុំណាហើយខ្ញុំមានកូនណាថតឬកំប្លែងបន្តទៀតខ្ញុំអញ្ចឹងខ្ញុំត្រូវមានទីយាទដើម្បីបន្តពូជពងរបស់ខ្ញុំដែរពេលខ្លះគ្នាគាត់អត់ដកឃ្លាមានស្នេហាតិចតួចតែជំរុញគ្នាឲ្យមាននិយាយរឿងជាតិហើយពេលខ្លះខ្ញុំពិតជាមិនយល់ទេប៉ុន្តែខ្ញុំគិតថាជាបំណងរបស់ល្អរបស់បងប្អូនអរគ្នាទេប៉ុន្តែ និយាយឬមិននិយាយខ្ញុំដឹងថាពេលដែលគួរនិយាយនិងពេលដែលមិនគួរនិយាយហើយហើយមួយទៀតខ្ញុំអរគុណមែនច្រើនមែនទែនដែលបងប្អូនអរគ្នានៅតែគាំទ្រខ្ញុំឲ្យខ្ញុំនិយាយរឿងជាតិទាំងដែលជាតិហ្នឹងមិនគាំទ្រខ្ញុំឲ្យនិយាយនៅពេលនេះបាទអញ្ចឹងខ្ញុំសូមនិយាយតែប៉ុណ្្នឹងហើយអរគុណមែនទែនណាខ្ញុំសូមឱកាសសាងខ្លួនឲ្យជាអ្នកមានមូលយៈសិនចុះពេលខ្ញុំមានចាំខ្ញុំគិតថានិយាយពីជ្រុងណាបងប្អូនអរគ្នាពាក្យខ្មែរមួយហៅថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយនៅពេលដែលយើងអត់ស្បៀងអត់មានលុយឡានអត់មានសម្ភារៈអីទេយើងជួយសង្គមជាតិវានៅតែល្អអញ្ចឹងបានច្រើនអញ្ចឹងគ្រាន់តែថានៅពេលដែលយើងមានសេដ្ឋកិច្ចល្អហើយយើងជួយមិនត្រឹមតែជួយក្នុងការផ្ដល់ជាយោបល់ទេយើងជួយទាំងផ្នែកសេដ្ឋកិច្ចដល់អ្នកទុនខ្សោយដល់មនុស្សជុំវិញខ្លួនដល់សង្គមជាតិទៀតអញ្ចឹងសម្រាប់ខ្ញុំខ្ញុំតែងតែដើរទៅតាមពាក្យបុរាណកាលឬក៏ដូនតារបស់យើងអញ្ចឹងហើយមែនតើទៅគឺខ្ញុំមួយរយៈនេះក៏ខ្ញុំជំពាក់គេច្រើនដែរអញ្ចឹងខ្ញុំសូមពេលខ្លះដើម្បីធ្វើរឿងឯកជនភាពខ្លួនឯងតិចតួចហើយនឹងរឿងជាតិខ្ញុំអត់ចោលទេបងប្អូនអរគ្នាតិចទៀតខ្ញុំនឹងប្លុកខ្លួនឯងធ្វើរឿងជាតិឲ្យបានច្រើនជាពិសេសនោះគឺរឿងសង្គមជាតិខ្ញុំចេញវីដេអូប៉ាណាប៉ាតណីមកខ្ញុំនិយាយប៉ុន្តែខ្ញុំនិយាយបែបជាអ្នកចេះដឹងទេមិនមែននិយាយអត់អ្នកចេះដឹងទេហើយវីដេអូនេះបងប្អូនអរគ្នាពេលខ្លះខ្ញុំចែប្រាប់ខ្ញុំនិយាយអ្នកចេះដឹងបងប្អូនអរគ្នាខ្ញុំនិយាយអញ្ចឹងយូរយូរដល់ថ្នាក់ឥឡូវរាល់ថ្ងៃនេះតាំងពីខ្ញុំនិយាយរឿងកំប្លែងច្រើនពេកទៅបងប្អូនអរគ្នាខ្ញុំប្រាប់បងប្អូនជុំវិញខ្លួនខ្ញុំថាខ្ញុំជាអ្នកចេះដឹងគេលែងជឿខ្ញុំហើយខ្ញុំអត់យល់ទេបងឥឡូវនេះបញ្ហានេះអញ្ចឹងសរុបមកគឺខ្ញុំសូមនិយាយថាខ្ញុំអត់ដឹងនិយាយអីទេវារឿងវល់ហើយឥឡូវសូមបញ្ចប់ប៉ុណ្ណឹងចុះហើយក្រុមការងារសូមបិទត្រឹមហ្នឹងចុះបាទអរគុណច្រើន ទៀតហើយអញហើយចាំបានផ្ទះបាញ់អត់ត្រូវមែន គីណាល់គឺជាឱសថរបស់ខ្មែរយើងផលិតដោយឱសថការីរបស់ខ្មែរបងប្អូនអរនេះអាចរកទិញគីណាល់បាននៅតាមបណ្ដាឱសថស្ថាននានាទូទាំងប្រទេសកម្ពុជាមួយទៀតបងប្អូនអរនេះថ្នាំគីណាល់ពិតប្រាកដគឺមានអក្សរគីណាល់នៅលើគ្រាប់ថ្នាំ។